ការគេងមិនមានរបៀបអាចបណ្ដាលឲ្យមានបញ្ហារ៉ាំរ៉ៃធ្ងន់ធ្ងរមួយចំនួនដូចជាការឆ្អល់ចុងដង្ហើមនិងការឈឺចាប់ឆ្អឹងខ្នងជាដើមទោះបីជាអ្នកចូលចិត្តរបៀបផ្សេងផ្សេងនៃការគេងពេលយប់យ៉ាងណាក៏ដោយអ្នកគួរតែស្វែងយល់ថារបៀបនៃការគេងរបស់អ្នកត្រឹមត្រូវដែរឬទេហេតុដូច្នេះមនុស្សម្នាក់ៗគួរតែកែទម្លាប់នៃការគេងរបស់ខ្លួនឲ្យបានត្រឹមត្រូវប្រសិនបើអ្នកមិនផ្លាស់ប្ដូរវាទេការគេងខុសរបៀបនឹងបន្តកើតមានលើរូបអ្នកអស់មួយជីវិតខាងក្រោមនេះយើងនឹងលើកយកនៅមូលហេតុធំៗចំនួន6យ៉ាងដែលអ្នកគួរតែបញ្ឈប់នៃការគេងទៅផ្នែកខាងស្ដាំដែលបណ្ដាលឲ្យអ្នកមានគ្រោះថ្នាក់ដោយមិនដឹងខ្លួន1បណ្ដាលឲ្យមានការឆ្អល់ចុងដង្ហើមការគេងទៅផ្នែកខាងស្ដាំអាចបណ្ដាលឲ្យអ្នកមានជំងឺនៃការរំលាយអាហារឬធ្វើឲ្យមានបញ្ហានេះកាន់តែធ្ងន់ធ្ងរសម្រាប់អ្នកដែលធ្លាប់មានវាបានកើតឡើងនៅពេលដែលអាស៊ីតនិងសារធាតុពីក្រពះកើនឡើងដល់បំពង់អាហារសន្ទះបិទបើកដែលការពារជាតិអាស៊ីតពីការវិលត្រឡប់ចេញពីតំបន់ក្រពះវិញมันអាចគ្រប់គ្រងការចាល់ទឹកបានទីដោយសារទំនាញនៅក្នុងទូនាទីទាំងនេះហើយសារធាតុរបស់ក្រពះត្រូវបាននាំទៅផ្នែកខាងក្រោមនៃបំពង់អាហារបណ្ដាលឲ្យក្តៅក្រហាយទ្រូងឈឺចាប់មានរសជាតិអាស៊ីតនៅក្នុងមាត់ហើយដង្ហើមអាក្រក់និងពេលខ្លះឈឺដើមទ្រូងទៀតផងកត្តាដែលគូជីវៀងអ្នកគូតែគេងទៅផ្នែកខាងឆ្វេងទើបជាការល្អប្រសើរបំផុតព្រោះវាជួយសម្រួលដល់ក្រពះរបស់អ្នកនិងប្រព័ន្ធរំលាយអាហាររបស់អ្នកបានយ៉ាងល្អ2มันល្អសម្រាប់ឆ្អឹងខ្នងនិងខ្នងរបស់អ្នកតាមអ្នកជំនាញបាននិយាយថាការគេងទៅផ្នែកខាងស្ដាំគឺវាអាចបណ្ដាលឲ្យមានការឈឺចាប់ឆ្អឹងខ្នងនិងឆ្អឹងកងខ្នងរបស់យើងទម្ងន់ខ្លួននឹងដាក់នៅលើខ្នងនិងឆ្អឹងកងខ្នងរបស់យើងពេញមួយយប់នៅក្នុងឥរិយាបថបែបនេះហើយភាគច្រើននៃទម្ងន់របស់អ្នកត្រូវបានកាន់កាប់នៅក្នុងផ្នែកនៃរាងកាយទាំងនោះបើអ្នកពិបាកក្នុងការគេងអាចព្យាយាមដាក់ខ្នើយចំនួន2នៅក្រោមដងខ្លួនរបស់អ្នក1នៅក្រោមឆ្អឹងអាងត្រគាករបស់អ្នកនិង1ទៀតនៅក្រោមក្បាលរបស់អ្នក3វាអាចបណ្ដាលឲ្យមានការឈឺករ៉ាំរ៉ៃអ្នកអាចនឹងពិបាកដកដង្ហើមស្រួលនៅពេលដែលគេងទៅខាងស្ដាំប្រសិនបើអ្នកមិនបែរទៅខាងទីនោះទេការគេងបែបនេះនឹងវិវត្តទៅជាជំងឺឈឺករ៉ាំរ៉ៃជាក់ជាមិនខានពីព្រោះក្បាលនិងឆ្អឹងខ្នងរបស់អ្នកមិននៅស្មើគ្នាដែលបង្ខំឲ្យករបស់យើងបាត់ចុះបាត់ឡើងការគេងលើខ្នងរបស់អ្នកគឺជាទីតាំងធម្មជាតិបំផុតសម្រាប់រាងកាយទាំងមូលរបស់អ្នកវិជ្ជបណ្ឌិតបានណែនាំជំហរបែបនេះដល់មនុស្សដែលទទួលរងការឈឺចាប់ឆ្អឹងខ្នងរ៉ាំរ៉ៃពីជំងឺរលាកសន្លាក់យកល្អអ្នកគួរតែគេងជាមួយទម្រតូចមួយនៅក្រោមខ្លួនរបស់អ្នកដោយប្រើខ្នើយស្នោជាដើមអ្នកក៏អាចសាកល្បងដាក់ខ្នើយពីក្រោមដៃនីមួយនីមួយដើម្បីកាត់បន្ថយនៃទម្ងន់និងសម្ពាធផ្សេងៗដែលកើតមាន4វាអាចបន្ថែមទម្ងន់រឹតតែខ្លាំងឡើងដល់ទារករបស់អ្នកប្រសិនបើអ្នកចិត្តនឹងខ្លាយជាអ្នកម៉ាក់របស់គេឬជាស្ត្រីដែលកំពុងតែមានគភ៌គូតែប្រុងប្រយ័ត្នបន្តិចចំពោះការគេងវាមិនសម្រាប់តែទារកក្នុងផ្ទៃរបស់អ្នកនោះទេតែក៏សម្រាប់សុខភាពល្អរបស់អ្នកផងដែរការគេងបែរទៅខាងស្ដាំបែបនេះវាបន្ថែមទម្ងន់កាន់តែច្រើនឡើងទៅលើខ្លួននិងឆ្អឹងខ្នងរបស់អ្នកលើសពីនេះទៅទៀតវាក៏បង្កផលប៉ះពាល់យ៉ាងខ្លាំងផងដែរទៅដល់ទារកដែលនៅក្នុងផ្ទៃរបស់អ្នកផងដែរវិជ្ជាបណ្ឌិតបានណែនាំឲ្យស្ត្រីមានផ្ទៃពោះទាំងអស់ព្យាយាមគេងទៅផ្នែកខាងឆ្វេងព្រោះទីតាំងនេះបង្កើនលំហូរឈាមនិងផ្ដល់កម្រិតអុកស៊ីសែនអតិបរមាសម្រាប់ទាំងម្ដាយនិងទារកផងដែរ5វាអាចបណ្ដាលឲ្យមានស្នាមជ្រីវជ្រួញនៅលើផ្ទៃមុខចំពោះស្ត្រីការគេងបែរទៅម្ខាងមានន័យថាគឺបែរទៅខាងស្ដាំត្រូវបានគេហាមឃាត់មិនឲ្យគេងនោះទេព្រោះផ្នែកខាងស្ដាំធ្វើឲ្យយើងមានបញ្ហាជាច្រើនដូចជាបញ្ហាក្រពះឈឺឆ្អឹងខ្នងប៉ះពាល់ដល់ទារកឈឺកជាដើមមួយផ្នែកទៀតវានឹងបណ្ដាលឲ្យអ្នកកាន់តែមានសម្រស់កាន់តែចាស់ផងដែរវាជារឿងមិនគូធ្វើព្រោះវាបន្ថែមសម្ពាធទៅលើផ្ទៃមុខរបស់អ្នកដូច្នេះ
អាចបង្កើតឲ្យមានស្នាមជ្រៀវជ្រួញបានយ៉ាងឆាប់រហ័សការគេងនៅលើខ្នងរបស់អ្នកគឺជាដំណោះស្រាយដ៏ល្អបំផុតដើម្បីជៀសវាងភាពជ្រៀវជ្រួញ 6 វាបន្ថែមសម្ពាធមិនត្រឹមត្រូវលើដើមទ្រូងនិងអាចមានបញ្ហាចូលនេះព្យាយាមដេកបែរទៅខាងឆ្វេងវិធីបែបនេះនឹងជួយសម្រួលដល់ដើមទ្រូងរបស់អ្នកមានភាពធូរស្បើយដោយមិនចាំបាច់បន្ថែមសម្ពាធលើទ្រូងរបស់អ្នកនោះឡើយការគេងទៅខាងឆ្វេងគឺជួយឲ្យអ្នកដកដង្ហើមបានយ៉ាងល្អបំផុត បាទនេះគឺជាមូលហេតុទៀងប្រាំមួយយ៉ាងដែលបណ្ដាលឲ្យយើងមានបញ្ហាសុខភាពជាពិសេសគឺស្ត្រីដែលកំពុងតែពោះពោះគូប្រុងប្រយ័ត្នក្នុងការទម្លាប់ដែលយើងតែងតែគេងមកខាងស្ដាំការគេងបែបនេះគឺមានឥទ្ធិពលខ្លាំងបំផុតដែលបណ្ដាលឲ្យយើងឈឺក្រពះបណ្ដាលឲ្យយើងឈឺកដំរីបណ្ដាលឲ្យយើងឈឺឆ្អឹងខ្នងជាពិសេសគឺប៉ះពាល់ទៅដល់ទារកក៏ដូចជាធ្វើឲ្យយើងឆាប់ចាស់ជ្រៀវជ្រួញផងដែរ បាទអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាប្រិមិត្តពុកម៉ែបងប្អូនចុចប៊ូតុងSubscribe និងចុចលើសញ្ញារូបបណ្ដឹងដើម្បីទទួលបានរាល់វីដេអូចំណេះដឹងថ្មីៗជាច្រើនពីChannel ផ្សាយរបស់យើងខ្ញុំ